បងបងទាំងអស់គ្នាអានេះប្រភេទជែលជំរុះកោសិកាចាស់បងបងនេះចំណុះឡើង 180 ml យទៅដប់របស់គេធំខ្លាំងហ្មងអានេះបងបងទាំងអស់គ្នាល្អប្រើខ្លាំងណាស់បងបងគួរតែមានគួរតែប្រើដោយសារអីអានេះជាប្រភេទជំរុះកោសិកាបងបងយើងលាប skin care sunscreen អីយូរយូរទៅយើងត្រូវការជំរុះកោសិកាចាស់ឲ្យព្រោះប្រភេទការពារកម្ដៅថ្ងៃឬក៏កោសិកាចាស់របស់យើង28ថ្ងៃវាផលិតអញ្ចឹងទៅវាត្រូវងាប់ឯងបងបងវាត្រូវងាប់ចេញអញ្ចឹងណាអញ្ចឹងបងបងទាំងអស់គ្នាគួរតែមានអានេះសម្រាប់យកទៅប្រើប្រភេទពួកអានេះគឺវាជួយជំរុះកោសិកាស្បែកវាទាញកាកសំណល់ខ្លាញ់ធូលីដីចេញពីស្បែករបស់យើងបានប៉ាកែហ្មង ហើយចេញនេះបងប្អូនទាំងអស់គ្នាហាហ្នឹងគឺស្រួលប្រើខ្លាំងមែនតើយើងគ្រាន់តែច្បាច់ចឹងមកហើយយើងដោះវានៅលើដៃរបស់យើងណាដោះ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 ចេញក្អែលមកហ្មងក្អែលកាក់សំណល់ធូលីដីនៅលើស្បែករបស់យើងនេះបងប្អូនទាំងអស់គ្នាឃើញទេអូយបងបងយកទៅប្រើទៅល្អប្រើណាស់ប្រើឲ្យស្បែករបស់យើងឡើងមានសំណើមម៉ត់អលូព្រោះអាមុនក្បាលសមុនក្បាលខ្មៅហ្នឹងស្បែកយើងឡើងម៉ត់ហ្មងនេះបងប្អូនទាំងអស់គ្នាដោះមកចេញអញ្ចឹងហ្មងអត់ពិបាកប្រើទេបងបងមួយអាទិត្យយើងប្រើ2ទៅ3ដងអីទៅតាមប្រភេទស្បែកបើស្បែកយើងងាយខ្សោយងាយរោគប្រតិកម្មយើងប្រើតែ2ដងអីឬក៏ម្ដងអីបានហើយបងបងពេលប្រើអានេះហើយយើងលាប skin care ដូចជាប្រភេទសេរ៉ូមគ្រីមផ្ដល់សំណើមអីជ្រាបចូលស្បែករបស់យើងបានលឿនហើយទទួលបានប្រសិទ្ធភាពខ្ពស់ហ្មងបងប្អូនទាំងគ្នាអានេះអត់ចាំបាច់ដោះខ្លាំងទេដោះតែបន្តិចបន្តិចញីតែបន្តិចតិចបងបងឃើញនេះចេញមកអញ្ចឹងហ្មងខ្ញុំមិនចេះតែថាណាទិញយកទៅប្រើមកទីនេះប្រើបានរាប់ខែព្រោះដបរបស់វាធំខ្លាំងហើយតម្លៃធូរថ្លៃមែនតើ10ដុល្លារ free សេវាដឹកបងបងអើយទិញឥឡូវហ្នឹង promotion ឲ្យថែមម៉ាស់ជូនបងបងពីរស្លឹកទៀតបងបងល្អប្រើណាទិញទៅយកទៅប្រើបានរាប់ខែអានេះ delay ខ្ពស់ទៀតបងបងទាំងគ្នានេះខ្ញុំមិនចេះតែថាដុកក្អែចេញមកអញ្ចឹងហ្មងស្បែកយើងលទុនរលោងមានសំណើមបាត់រាប់បញ្ហាមុនការមុនអីនឹងទាំងអស់លីងហ្មងណា។